ដំណឹងឲ្យដឹងដំណឹងរួយ
ថាថ្ងៃនេះហើយកូនចៃធ្វើទានសូមលោកមេត្តាទទួលផលឡានេះសង្គមខានទូមានទោសទុកទៅមុខប៉ុន្មានក៏សូមឲ្យបានរួចចាក់ទុកព្រៃជីដូនជីតាហើយមានជីបាឬមួយសង្ស័យសូមជូនមគ្គផលកុសលក្រាបថ្វាយសូមសុខសួស្តីដល់អ្នកទាំងអស់យ៉ាងពេញចិត្តទូស្លាស់កម្មាកាតាទាំងទេយ៉ាងអ្នកអ្នកកាយយើងណាវាចាមេមេសាទេកាសេសុកាតាំងកាតាំងយេសន្តាសញ្ជីណោអង្គជីកាសន្តាអសញ្ជីណោកាតាំងបុញ្ញបលំមៃយហង្សាពេលពីពីក៏វន្តទេយេតាំងកតាំងសុវិតិកាទិញណាបញ្ញាបលាំងមយាយេកតំចញ្ញាជាមន្តេទេវាអន្តវាពិវេតាយុសាពេលោកំមេយេសន្តាជីវន្តាហារេតុកាមនុញ្ញាពូចនាំសម្ពេលបំទុំញញចេតសាទេកំពុសលឯណាហើយជាការអសៅមកយើងខ្ញុំបានកសាងដោយជាកាយវាចាចិត្តកុសលទាំងអស់នេះអាចជួយដោះជួយបង្ខាត់នាំសັບឲ្យជាប់ចិត្តថាដៃនេះឋានអូដំសັບមានសញ្ញាមនុស្សទេវតាឬឋានព្រមតែមានសត្វតូចធំព្រមទាំងសត្វអសញ្ញាសូមបានចំណែកប៉ុន្តែជាគុណដ៏ថ្លៃថ្លាយើងខ្ញុំបានរចនាចាត់ចែងការកុសលនិងម្យ៉ាងសត្វឯណាជាអត់ចាពុំបានដឹងសូមទេដល់ទៅព្រមអរអំណរយ៉ាងនេះអាមិរោជននៅឯក្នុងស្រីឬប្រុសបានជ្រះក្លាកសាងគុណកិរិយាបានចូលជាផ្លូវឆើឆាយឲ្យគេអត់ទៅផលឲ្យបានតលអ្នកទាំងវាយចូលមានចិត្តស្រស់ស្រាយបន្តកាយទទួលយកសັນលោកទាំងអស់នោះតែបានរស់តរៀងមកហើយបានបរិភោគនៅអាហារទៅព្រោះបានសັນទាំងអស់នោះណាបានសុខាសុខគ្រប់បានអាហារយ៉ាងចំណានសូមឲ្យបានអំខានតើសេសាមានកាយានបាចាប្រកាន់មានយ៉ាងជាថាអ្នកផងទេយើងខ្ញុំទាំងអស់គ្នាសូមទៀនស្មាលីរទូព្រះគុណថ្លៃសូមមានគុលសាច់ទាំងអស់បាននេះចែកគ្នាអាស្រ័យនឹងញ៉ាំជីវិតប្រព្រឹត្តត្រង់ថ្ងៃនោះជាបច្ច័យដល់អ្នកទាំងអស់